chạy anh nó tinh thành lầu cũng tinh an được phải ca chạy thấy nhá bà anh nó còn nó hô ca đây nè thấy nhá nên anh ca đây mất đạiกระ pong ចូលទេសនាបងប្អូនយើងបានឃើញនេះសាឡាត់ដែលបងប្រុសកំពុងតែបាទកាប់ឆ្កាចោលដោយសារតម្លៃឆ្នាំនេះបានតែ1គីឡូ500អញ្ចឹងផាត់ជាមួយនឹងការចំណាយប្រសិនបើគាត់កាត់យកទៅលក់នៅលើទីផ្សារហើយនឹងកាត់ឈ្នួលបាទពលកម្មគឺថា1គីឡូ500ស្មើនឹងបាទការចំណាយទៅលើឈ្នួលទាំងអស់អញ្ចឹងបងប្រុសគាត់សម្រេចចិត្តបាទកាប់ឆ្កាចោលបណ្ដោយដើម្បីត្រៀមដាក់ដំណាំផ្សេងវិញឆ្នាំនេះបងប្អូនវិជាកសិករបាទមិនថាបងប្រុសទេគឺថាស្ទើរតែទៀងស្រុកស្អាងតែម្ដងបាទតម្លៃទីផ្សារចុះទាបហើយបងប្រុសបានសំណូមពរឲ្យប្រជាពលរដ្ឋយើងបាទចូលរួមបាទគ្រប់គ្រងផលិតផលក្នុងស្រុកនិងសំណូមពរឲ្យក្រសួងកសិកម្មជាពិសេសស្ថាប័នពាក់ព័ន្ធដែលអាចបាទជួយរកទីផ្សារនិងទប់ស្កាត់ការបាទការនាំចូលពីក្រៅមួយវិញទៀតបងប្រុសថាប្រសិនបើមានការទប់ស្កាត់ជួបក្នុងស្រុកស្អាងនេះទាំងមូលអាចផលិតបាទបន្លែផ្លែឈើអាចទៅផ្គត់ផ្គង់ស្ទើរតែទាំងស្រុងនៃប្រទេសកម្ពុជាយើងបងប្រុសជឿជាក់ថាអញ្ចឹងប្រសិនបើមានការទប់ស្កាត់និងតម្លៃល្អស្រុកស្អាងអាចផលិតបាទផ្នែកបន្លែមិនថាស្លឹកយកមើមឬមួយក៏យកផ្លែទេអាចផលិតផ្គត់ផ្គង់ទីផ្សារបាននេះជាអ្វីដែលបងប្រុសបានលើកឡើងអរគុណច្រើនបងប្អូនចេញពីបាទឃុំទឹកវិលស្រុកស្អាងខេត្តកណ្ដាល